ទាកប៉ាវាងាយនឹងឆ្លងជំងឺអាសន្នរោគតាមរយៈបាតជើងរបស់វាណាពេលដែលវាដើរនៅលើដីជាពិសេសគឺត្រង់ដែលមានសភាពសើមដីប្រពេតប្របាច់ហ្នឹងគឺមេរោគច្រើននៅលើដីហ្នឹងបាទអញ្ចឹងនៅពេលដែលវាដើរទៅវាជន់ជាមួយនឹងមេរោគជាពិសេសពពួកផ្សិតពួកពពួកប៉ារ៉ាស៊ីតអីហ្នឹងហ្នឹងហើយជំងឺអាសន្នរោគវានៅដីដែលសើមហ្នឹងឯងអញ្ចឹងនៅពេលដែលវាជន់ហើយវាចុះចូលទៅក្នុងទឹកដែលវាផឹកបាទអញ្ចឹងតាំងតែយើងមានវិធានការប្រយ័ត្នប្រយែងទៅលើការចម្លងកន្លែងហ្នឹងណាបាទអញ្ចឹងយកល្អគឺបងប្អូនអាចរៀបចំកន្លែងទឹកហ្នឹងឲ្យបានស្អាតល្អជៀសវាងដែលទារបស់យើងហ្នឹងគឺវាដើរជាន់ទៅលើដីទៅលើកន្លែងលាមកភក់ដែលមិនស្អាតហ្នឹងហើយវាចុះជាន់ទៅក្នុងទឹកដែលវាផឹកអញ្ចឹងបណ្ដាលឲ្យឆ្លងជំងឺតាមរយៈទឹកហ្នឹងឯងបាទអញ្ចឹងធានការរបស់យើងគឺអាសាបាញ់ថ្នាំបងប្អូនអាសាបាញ់ថ្នាំទៅលើដីដែលកន្លែងដែលទាយើងចេញទៅលេងនឹងឯងបាទអាសាបាញ់ថ្នាំកម្ចាត់មេរោគហើយមួយទៀតពាក់ព័ន្ធនឹងការបាចកបោសបងប្អូនក៏ត្រូវប្រយ័ត្នដែរពីព្រោះកបោសកាលណាយើងបាចច្រើនពេកទៅលើដីហ្នឹងក៏ទាឯងហ្នឹងក៏វាអាចស៊ីបាទអឺពេលដែលវាចឹកទឹកហ្នឹងបាទវាហួរលេងទឹកដែលនៅខាងកន្លែងដែលវាចេញលេងហ្នឹងក៏អាចនឹងធ្វើឲ្យប៉ះពាល់ពីកបោសហ្នឹងដែរវាយល់អត់បងប្អូនប្រើថ្នាំកម្ចាត់មេរោគបាទហើយមុននឹងយើងប្រឡែងគឺយើងបាញ់ថ្នាំវារយៈពេល1ម៉ោងអីទៅដើម្បីឲ្យវាបាត់ក្លិនអីចឹងទៅហើយអាចឲ្យវាចេញលេងបានហ្នឹងហើយទឹកត្រូវអនាម័យជារៀងរាល់ថ្ងៃដូរបាទមួយថ្ងៃបើអាចថា2ដងក៏ជារឿងដែលល្អហើយនៅក្នុងទឹកនោះក៏យើងអាចប្រើពពួកថ្នាំពួក EM ពួកថ្នាំកម្ចាត់មេរោគបាទមាន Bestagam អីហ្នឹងអាចចាក់ចូលទៅក្នុងទឹកហើយឲ្យវាផឹកណាដើម្បីជៀសវាងជំងឺឆ្លងបាទនេះជាវិធានការដែលយើងអាចធ្វើបានចំពោះទាកប៉ាបើមិនចឹងទេបងប្អូននឹងជួបប្រទះនៅការផ្ទុះឡើងនៃជំងឺញឹកញាប់វិធានការនេះជួយឲ្យបងប្អូនចំណេញពេលវេលាច្រើនចំណេញលុយកាក់ហើយនឹងជាពិសេសហ្នឹងគឺមិនប៉ះពាល់ទៅដល់សេដ្ឋកិច្ចគ្រួសារនិងការបាក់ទឹកចិត្តហើយមេរៀនទាំងអស់នេះឯងខ្ញុំបានសរសេរជាសៀវភៅបច្ចេកទេសដែលបងប្អូនអាចយកទៅរៀនបានបាទតាំងពីការរៀបចំទ្រុងការការជ្រើសរើសពូជបាទវាផ្ដល់ចំណីកម្មវិធីវ៉ាក់សាំងការពារវិធានការសុវត្ថិភាពអីផ្សេងៗហ្នឹងដែលមកជួយឲ្យបងប្អូនទទួលបាននៅបទពិសោធន៍ថ្មីហើយចិញ្ចឹមទៅបានផលច្រើនជាងមុនបាទកាត់បន្ថយហានិភ័យដែលកើតពីការឈឺនិងការងាប់ខាតផ្ទុះជំងឺបាទ